Go Cambodia. Go Cambodia. Oh no, I'm all.អូយកែងខ្មែរល្បីនៅជប៉ុនបងប្អូនទាំងគ្រូទាំងសិស្សបងប្អូនណាគាត់ថាអត់ហ៊ានមកខ្មែរទេបើសិនជាការប្រកួតវាយបើកកែងបាទកីឡាករជប៉ុនពាក់អាវពណ៌សរួមទាំងគ្រូបង្វឹកគាត់ពាក់អាវពណ៌ខ្មៅគ្រាន់តែយើងសួរថាទៅកម្ពុជាអត់ចង់ទៅវាយនៅកម្ពុជាគាត់ថា No No Ebo បានទៅបាទអូយបងប្អូនចឹងបានថាកែងគុនខ្មែរនេះអត់បានទេបងប្អូននិយាយនេះមិនមែនន័យថាប្រទេសផ្សេងគេអត់ចេះជប៉ុនអត់ចេះកែងទេគ្រាន់តែថាកែងគុនខ្មែរយើងនេះគឺខាងជប៉ុនគេស្គាល់ច្បាស់មែនតើបងប្អូនបាទនេះកន្លែងនេះបានសួរបាទសួរទៅកាន់កីឡាករបាទពាក់អាវសគាត់ថា No No បាទហើយគាត់ចោលកែងចោលកែងគ្រូគាត់អាវខ្មៅនេះចោលកែងដែរគាត់ថាចង់មកខ្មែរដែរតែសុំវាយបិទកែងមកណោបាទតោះឥឡូវបងប្អូនមកតាមដាននេះគឺជាទស្សនវិជ្ជាបាទនៃការជប់លៀងក្រោយការប្រកួតបានចប់នេះជាជាតិខ្មែរយើងនេះគេញៀនញើតកែងនេះវីដេអូមិនថតខ្លួនឯងអីអត់មានរៀបចំទេមកឆៅឆៅមកគាត់ថា No No Able Go បាទនេះគឺកន្លែងដែលកីឡាករប្រកួតហើយបាទអូ Win Thank you អូនេះគឺកន្លែងកីឡាករប្រកួតហើយតែមកវិញកែមូឌីលកូនគាត់ទៅខ្មែរមកគាត់ទៅខ្មែរយើងគាត់ទៅខ្មែរគាត់ទៅដែរហ្នឹងហើយនេះទៅមិញទៅវាបាញ់ឈ្នះដែរទៅថាទៅគាត់យកមកកែមូឌីលកែមូឌីលគាត់កែមូឌីលអូណយបងអើបាយគិតមិនគេថាទៅតែអត់បាយកៃណាឥឡូវលឺខ្លួនឯងនេះបងណាលឺខ្លួនឯងលឺបាទឥឡូវបងប្អូនលឺខ្លួនឯងគាត់ថាបាយកៃតែខ្ញុំបាយកៃនេះបើយើងចេះថាយេណានេះស្ដីខ្លួនឯង Thank you thank you thank you thank you បាទនេះខាងនេះគាត់ចាញ់ខាងខាងរងទីមបាទចំក្របអីអូបាទវ៉ាវថាបុផេអូមាន Wi-Fi អូមួយមួយអូមួយអូហេទៅឲ្យ admin ផងទៅពេញសុផាន់លេខស្គាល់ admin បានចំចំអូនេះកោនេះហូបកោបងប្អូនដើមនេះរហូតអត់យល់ហ្មងអាប៊ុននេះប៊ុននេះប៊ុននេះបានមើលមើលលេខ admin បាទនេះខាងអូខាងខាងខ្មែរទៅវាថាទៅកម្ពុជាថាអូខេអូចិនអូខេតែជប៉ុនថា No អូខេបិទកែងបានទៅបងនេះនិយាយខ្លួនឯងអញ្ចឹងវីដេអូនេះផ្ញើជូនแฟนๆយើងផងកុំឲ្យថាយើងចេះថាបងតែមោទនភាពជាតិខ្មែរយើងនេះគេញៀនញើតកែងនេះវីដេអូមិនថតខ្លួនឯងអីអត់មានរៀបចំទេមកឆៅឆៅមកគាត់ថា No No Able Go បងមួយលុយបាយរហ័សណាគោមកតែយើងគួរមោទនភាពថាខ្មែរយើងគួរមោទនភាពថាតាកែងយើងវាល្បីប៉ុណ្ណាឥឡូវនៅប្រាប់ទៅគាត់ឮថាខ្មែរវាថាអត់ទៅទេវាថាខ្មែរយ៉ាងណាអូខេ